ចាសសូមពិសួរពុកម៉ែបងប្អូនចូលមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសទឹកភេសជ្ជៈនេះអាចចាសសូមបណ្ដេញជាតិពុលនិងសម្រស់ទម្ងន់8គីឡូត្រឹមរយៈពេលតែ14ថ្ងៃតែប៉ុណ្ណោះចាសពូវៀនធំដើរតួនាទីយ៉ាងខ្លាំងនៅក្នុងរាងកាយរបស់អ្នករួមមានការរំញោចប្រព័ន្ធរំលាយអាហាររបស់អ្នកទ្រទ្រង់ជាតិទឹកឲ្យមានសីតុណ្ហភាពនឹងក្នុងសរីរាង្គនឹងជួយឲ្យប្រព័ន្ធភាពស៊ាំរបស់អ្នកនឹងមានស្ថិរភាពមុខងារសំខាន់បំផុតគឺដើម្បីយកកាកសំណល់ពុលចេញពីរាងកាយដូច្នេះនៅក្នុងករណីនៃការខូចពូវៀនធំកាកសំណល់ទាំងនេះនៅតែស្ថិតនៅក្នុងរាងកាយដែលនាំឲ្យមានបញ្ហាសុខភាពធ្ងន់ធ្ងរជាធម្មតាអាហារត្រូវចំណាយពេល24ម៉ោងដើម្បីឆ្លងកាត់រាងកាយរបស់អ្នកចំណែកឯអាហារដែលមានកម្រិតទាបនៃសារធាតុចិញ្ចឹមជាតិសរសៃនិងអង់ស៊ីតដែលអាចស្រូបយករហូតដល់ទៅ70ម៉ោងនិយាយរួមទៅគឺ30គីឡូក្រាមនៃកាកសំណល់នៅក្នុងរាងកាយរបស់អ្នកការតុលលាមកគឺជាសញ្ញាដំបូងនៃការស្ទះកាកសំណល់ក្នុងរាងកាយចា៎រោគសញ្ញាទូទៅនៃជាតិពុលនៅក្នុងពោះវៀនធំគឺមានដូចជាសុខភាពមិនប្រក្រតីខ្សោយប្រព័ន្ធភាពស៊ាំកន្ទួលនៅលើស្បែកផ្លោកនោមឬទ្វារមាសមានមេរោគការចងចាំខ្សោយអាហារមិនស្ងប់ចាអារម្មណ៍មិនស្ងប់ការថប់អារម្មណ៍អស់កម្លាំងការបាក់ទឹកចិត្តនិងបញ្ហាសាច់ដុំនិងសន្លាក់ថែមទៀតផងចាគឺវាជារោគសញ្ញានៃទូទៅនៃជាតិពុលនៅក្នុងពោះវៀនរបស់យើងចា៎ដើម្បីជាការណែនាំដល់ល្អមួយយើងគឺយើងមានវិធីសាស្ត្រគឺគ្រឿងផ្សំទី1នោះគឺនិយាយរួមគឺទាំងអស់គឺយើងមាន2របៀបនៃការសម្រកទម្ងន់ចា៎ឲ្យយើងនឹងទម្ងន់របស់យើងនឹងគឺរាងស្អាតតែម្ដងចា៎វិធីសាស្ត្រទី1នោះគឺទី1គឺយើងត្រូវមានគ្រឿងផ្សំដូចជាទី1ទឹកច្រាស់300មីលីលីត្រទី2ម្សៅម្ទេសក្រហមបន្តិចទី3ទឹកសរីរាង្គ2ស្លាបព្រាបាយនិងទី4ក្រូចឆ្មាស្រស់1ចំហៀងចា៎គ្រឿងផ្សំរបស់វាវិធីសាស្ត្រទី1ហ្នឹងគឺមានគ្រឿងផ្សំតែ4មុខតែប៉ុណ្ណោះចា៎សេចក្តីណែនាំវិញគឺមានដូចជាអសុទ្ធនេះគឺពិតជាមានសភាពងាយស្រួលក្នុងការធ្វើនេះលោកអ្នកក្រាន់តៃលីគ្រឿងផ្សំទាំង4មុខនឹងបញ្ចូលគ្នាឲ្យបានសពល្អគឺជាការស្រេចតែម្ដងហើយអ្នកនឹងទទួលទានអសុទ្ធនេះឲ្យបានល្អយ៉ាងហោចណាស់អ្នកត្រូវទទួលទានឲ្យបាន10ថ្ងៃហើយត្រូវទទួលទានពី5ទៅ8ដងក្នុងមួយថ្ងៃចាស់គឺយើងត្រូវញ៉ាំវាឲ្យបាន5ទៅ8ដងក្នុងមួយថ្ងៃភេសជ្ជៈនេះមានប្រយោជន៍យ៉ាងខ្លាំងសម្រាប់ការលាងសម្អាតពោះវៀនធំដោយសារតែសារធាតុចិញ្ចឹមត្រូវបានកោសិកាស្រូបយកយ៉ាងស្រួលចា៎
រីឯវិធីទី2នោះគឺមានគ្រឿងផ្សំតែ2មុខតែប៉ុណ្ណោះចា៎ទី1គឺប្រេងជីអង្កាមចំនួន10ដំណក់ទី2ទឹកក្រូចឆ្មារស្រស់យើងនឹងគឺ1ផ្លែសេចក្តីណែនាំរៀបចំគឺមានដូចជាយកគ្រឿងផ្សំទាំង2នឹងលាយបញ្ចូលគ្នាឲ្យបានសព្វល្អហើយត្រូវបន្ថែមទឹក 2.5 មីលីលីត្ររួចកូរវាឲ្យបានសព្វចាស់គឺយើងដាក់គ្រឿងផ្សំទាំង2នឹងបញ្ចូលគ្នាហើយគឺយើងបន្ថែមទឹកចំនួន 2.5 មីលីលីត្រហ្នឹងរួចកូរបញ្ចូលគ្នាឲ្យបានសព្វល្អអ្នកត្រូវទទួលទានអសត់នេះឲ្យបានរយៈពេល14ថ្ងៃបន្តមកអ្នកនឹងទទួលបានលទ្ធផលដ៏អស្ចារ្យរបស់វាចាស់គឺចំពោះអ្នកដែលចង់សម្រកតងន់ចាស់គឺយើងមានវិធីសាស្ត្រគឺ2យ៉ាងចាស់វិធី2យ៉ាងបើអ្នកចង់អនុវត្តវិធីមួយណាក៏បានដែរគឺតាមស្រេចចាស់ស្រេចចិត្តរបស់យើងហើយយើងឆ្លាញ់វិធីសាស្ត្រទី1គឺយើងអនុវត្តវិធីសាស្ត្រទី1បើយើងគិតថាវិធីសាស្ត្រទី2ងាយគឺយើងអនុវត្តវិធីសាស្ត្រទី2ចាស់គឺមាន2ជម្រើសឲ្យរើសចំពោះពុកម៉ែបងប្អូនដែលចង់បានរាងស្អាតរាងស្លីមចាស់នោះគឺយើងអនុវត្តទៅតាមរូបមន្តមួយនេះទាំងអស់គ្នានឹងទទួលបានចាស់រៀងស្អាតតែម្ដងពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា